បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានវីដេអូថ្មីទៀតហើយគឺជួសជុលឡានបាទជួសជុលឡានមិនជួសជុលឡានដែលជាប់ស្តុកក្រហមបាទស្តុកក្រហមគឺមានថាវាជាប់ប្រាំងកាលណាជាប់ប្រាំងទៅគឺភ្លើងក្រហមវានៅជាប់នៅខាងក្រោយធ្វើឲ្យអាចធ្វើឲ្យឆេះស្តុកខាងក្រោយធ្វើដាច់ពពុះខាងក្រោយអញ្ចឹងវិធីងាយៗយើងមកតាមណាវីដេអូរបស់ខ្ញុំបាទប៉ុន្តែយើងចូលទៅក្នុងឡានបើកន្លែងតកុងឡានណាបាទយើងជន់យើងមើលអីយើងជន់ប្រាំងទៅវានឹងឃើញហើបអាកន្លែងប្រឡោះបេតុងមួយបាទនេះបេតុងនេះបាទបេតុងហ្នឹងគឺវាសម្រាប់បញ្ជូនសញ្ញាភ្លើងបាទនៅពេលដែលយើងជន់ហើបទៅវានឹងចេញភ្លើងអញ្ចឹងកាលណាវាអត់អត់កាលណាវាអត់វានឹងចេញភ្លើងរហូតដល់ស្អាតវាជាងជន់យូរយូរវាសឹកជាប់ចឹងយើងយកខ្ចៅមួយយកមកដាក់នៅអាកន្លែងបាទកន្លែងហើបហ្នឹងដាក់កោទៅបិទកៅទៅជាការស្រេចហើយគឺវាលែងជាប់ភ្លើងហើយអស់តែ500រៀលទេបាទហើយសម្រាប់បងប្អូនថ្មីថ្មីដែលមិនទាន់ជួយ Subscribe សូមជួយ Subscribe ពី Bol Chain ចូលផងពីព្រោះវីដេអូដែលខ្ញុំធ្វើគឺប្លែកគ្រប់វីដេអូទាំងអស់តាំងពីជួសជុលឡានធ្វើអ្វីគ្រប់សពគឺខ្ញុំនឹងក៏ធ្វើវីដេអូនេះបាទហើយសូមអរគុណពុកម៉ែបងប្អូនដែលជួយSubscribe ហើយនិង control channel របស់ខ្ញុំសូមអរគុណច្រើន។